សួស្តីពុកម៉ែបងប្អូនទាំងអស់គ្នាថ្ងៃនេះ Channel ម្ហូបខ្មែរចង់នាំបងប្អូនមកឆាស្ពៃតឿជាមួយសាច់គោវិញម្ដងបងប្អូនឲ្យមានរសជាតិឆ្ងាញ់ហើយស្រួលធ្វើមែនតើងាយណាបងប្អូនហើយលឿនឆាប់រហ័សតាន់ពេលវេលាតែម្ដងធ្វើតែមួយផ្លែតដឹងតែបានញ៉ាំហើយបងប្អូនគ្រាន់តែយកស្ពៃតឿបងប្អូនអាចទៅទិញនៅផ្សារក៏បានដូចនឹងខ្ញុំដាំនៅខ្លួនឯងអញ្ចឹងបងប្អូនថ្មីស្រស់មែនតើគ្រាន់តែឃើញបងប្អូនមើលទៅក្នុងវីដេអូដឹងហើយល្អមែនតើតំណងត្រឡប់មួយសាច់គោរបស់យើងហ្នឹងដឹងតែជាតិហើយបងប្អូនអើយចាបងប្អូនចំអិនដោយខ្លួនឯងអញ្ចឹងបងប្អូនលាងឲ្យស្អាតណាបងប្អូនលាងឲ្យជ្រះទឹកជ្រះដីលាងឲ្យជ្រោក 4-5 ទឹកចឹងបងប្អូនហូបដោយមានទំនុកចិត្តមានអនាម័យណាបងប្អូនអើយដើម្បីសុខភាពល្អទាំងអស់គ្នាលាងឲ្យជ្រះអញ្ចឹងមកព្រោះឥឡូវយើងមកមើលគ្រឿងផ្សំបងប្អូនមានខ្ទឹមសមានស្លឹកខ្ទឹមមានម្ទេសអញ្ចឹងបងប្អូនបើចេះហឹលមិនដាក់ម្ទេសក៏បានដែរចំណែកស្ពៃតឿនឹងខ្ញុំអត់ពុះទេបងប្អូនខ្ញុំដាក់ទាំងមូលតែម្ដងហើយចំណែកសាច់គឺខ្ញុំប្រើសាច់គោបងប្អូនមានសាច់ជ្រូកឆាសាច់ជ្រូកក៏បានដែរសាច់គោខ្ញុំដាក់ប្រទេសហាន់ប្រទេសរាងស្ដើងអញ្ចឹងដើម្បីងាយស្រួលក្នុងការឆាឥឡូវយើងមកងាកមកមើលវិធីឆារបស់យើងវិញម្ដងយើងដាក់ខ្លាញ់នេះក្តៅទៅដាក់ខ្ទះអញ្ចឹងណាបងប្អូនដាក់ខ្ទឹមដែរយើងចិញ្ច្រាំហ្នឹងហើយមើលតែខ្ទឹមនឹងរាងឈ្ងុយហើយបងប្អូនដាក់ស្ករត្នោតកន្លះស្លាបព្រាបងប្អូនកូរវឹកឲ្យឡើងជើងក្រងចឹងមកថែមប្រេងខ្យងចំនួន2ស្លាបព្រាប៊ីចេងបន្តិចម្សៅស៊ុបកន្លះស្លាបព្រាហើយនឹងទឹកត្រីបន្តិចបងប្អូនហើយនេះខ្ញុំអត់ប្រើអំបិលទេបងប្អូនកូរយោបល់ឲ្យទៅចូលជាតិល្អបងប្អូនដាក់សាច់ទេបងប្អូនចំណែកសាច់នេះបងប្អូនមើលទៅស្ងួតឈាមគឺឆ្អិនណាស់បងប្អូនកុំទុកយូរពេកបន្ទាប់មកនេះឃើញថាស្ងួតនឹងខ្ញុំក៏ថែមលួចទឹកបន្តិចបងប្អូនថែមទឹកតែបន្តិចទេកុំឲ្យខ្លោចខ្ទះអញ្ចឹងណាបងប្អូនកូរត្រឡប់ទៅ3-4 ដងអញ្ចឹងឃើញថាចិត្តឆ្អិនអញ្ចឹងបងប្អូនក៏ដាក់បន្លែចូលតែម្ដងបងប្អូនចានេះខ្ញុំដាក់បន្លែចូលអញ្ចឹងណាបងប្អូនច្បល់លើកកូរតែបន្តិចកូរត្រឡប់មកមើលទៅស្ពៃយើងរៀងទន់រៀងសពប់ហើយគឺថាឆារបស់យើងនឹងគឺល្មមហ៎បងប្អូនបើយើងឆាឲ្យឆ្អិនពេកខ្លាចតែស្វិតទៅវិញទេបងប្អូនស្ពៃតឿចាចឹងគឺឲ្យនៅចុងក្រោយនឹងខ្ញុំក៏បានបន្ថែមនៅស្លឹកខ្ទឹមបន្តិចដែរជាមួយនឹងម្ទេសដើម្បីឲ្យមានពណ៌ស្អាតចឹងហឹលតិចចឹងណាបងប្អូនហើយបងប្អូនកូរត្រឡប់មកចូលគ្រឿងជាមួយនឹងស្លឹកខ្ទឹមមួយម្ទេសរបស់យើងហ្នឹងឆ្អិនរួចរាល់ហើយបងប្អូនឃើញថាមុខម្ហូបនេះលឿនមែនតែនបងប្អូនអាចញ៉ាំលេងក៏បានញ៉ាំមួយបាយក៏បានបងប្អូនជួបជុំមិត្តភ័ក្តិគ្រួសារអីជជែកគ្នាញ៉ាំលេងអញ្ចឹងណាបងប្អូនឃើញថាតំណងខ្លាំងមែនតែនបងប្អូនមើលទៅក្នុងវីដេអូក៏ដឹងហើយសង្ឃឹមថាបងប្អូននឹងសាកឆាដូចនឹងខ្ញុំអញ្ចឹងលឿនណាបងប្អូនហើយក៏សូមអរគុណសម្រាប់ការទស្សនានៅវីដេអូរបស់ខ្ញុំតាំងពីដើមរហូតដល់ចប់សូមអរគុណសូមជម្រាបលា